ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមកក្នុង channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងបង្រៀនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះដំឡើងកម្មវិធីមួយដែលមានឈ្មោះថា CorelDRAW X7 ចឹងជាដំបូងយើងត្រូវមានសូសកម្មវិធីនឹងសិនបន្តមកទៀតយើងចូលមកតាមខ្ញុំខ្ញុំមើលម្ដងមួយជំហានហើយសូមមេត្តាជួយ subscribe និង like ផងដើម្បីទទួលបានវីដេអូថ្មីៗដល់ទៅទៀតហើយនឹងផ្ដល់កម្លាំងចិត្តឲ្យកូនខ្មែររបស់យើងដែលខំប្រឹងធ្វើវីដេអូដំឡើងជាភាសាខ្មែរផងដែរអូខេអញ្ចឹងមកយើងចាប់ផ្ដើមមើលអូខេហើយដល់មកយើងចូលទៅរកពាក្យថានេះ CorelDRAW Graphics X7 install យើងចុចលើវាអូខេសូមរងចាំវាបន្តិចសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយឲ្យតម្លៃរបស់ខ្មែរដែលគាត់ខំធ្វើទាំងយកចិត្តទុកដាក់ហើយដើម្បីឲ្យកូនខ្មែររបស់យើងទាំងអស់គ្នាបានចេះនៅចំណេះដឹងទទួលជាមួយនឹងការដំឡើងកម្មវិធីយើងមិនបាច់ចាំបាច់ឲ្យនរណាម្នាក់ដំឡើងតែយើងចេះដំឡើងខ្លួនយើងX7 Corel X7 គឺវាមានលក្ខណៈសាមញ្ញវាពិបាកក្នុងការតម្លើងក្នុងការដាក់សេរីរបស់វាពេលចុច yes ក្នុងការដាក់សេរីរបស់វាគឺវាមានលក្ខណៈពិបាកក្នុងការតម្លើងខ្លាំងមែនទែនប៉ុន្តែអ្វីដែលជាងាយស្រួលវាតម្លើងដំបូងវាមានលក្ខណៈងាយស្រួលហើយការកាត់តរបស់វាក៏មានលក្ខណៈងាយស្រួលដែរសូមរងចាំទស្សនាវីដេអូដែលបង្រៀនជាភាសាខ្មែរដោយក្រុមយុវជនអភិវឌ្ឍបច្ចេកវិទ្យាទាំងអស់គ្នាអូខេអញ្ចឹងមកចូលមកដល់ជំហានមួយនេះយើងចុចពាក្យថា take មួយ accept the theme is the line agreement អូខេចុច next អូខេកន្លែងនេះយើងយកមិនទាន់ដាក់សេរីទេ no សេរីសិន next ចឹងយើងដាក់ create ពីខាងក្រោយអូខេហើយយកThai install ដើម្បីคลิกបានទាំងអស់នេះសូមរងចាំទាំងអស់គ្នាវាអត់យូរទេមកផ្លែតទេសូមមេត្តាជួយ share ជួយ like ជួយ comment ជួយ subscribe ផងដើម្បីយើងផ្ដល់តម្លៃឲ្យខាងដើម្បីយើងផ្ដល់កម្លាំងចិត្តឲ្យខាងក្រុមរបស់ខ្ញុំបានផ្ទាល់តែម្ដងដែលគាត់ធ្វើយ៉ាងយកចិត្តទុកដាក់សូមជួយឲ្យតម្លៃចឹងផងដើម្បីយើងទទួលបានវីដេអូថ្មីហើយទទួលបាននូវការបង្រៀនពីខាងរបស់ពួកខ្ញុំបានផ្ទាល់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាជួយ subscribe ដើម្បីនៅពេលដែលយើងឃើញនៅពេលដែលពួកខ្ញុំផុសវីដេអូថ្មីទៅពុកម៉ែបងប្អូនបានឃើញមុនគេនៅខាងលើតែម្ដងអូខេអញ្ចឹងយើងរងចាំទាំងអស់គ្នាអូខេសូមមេត្តារងចាំទាំងអស់គ្នាចាំវាពេញមកដល់កម្រិតមួយនេះខ្ញុំរងចាំទាំងអស់គ្នាអូខេវាជិតពេញហើយសូមរងចាំទាំងអស់គ្នាអូខេសូមរងចាំទាំងអស់គ្នាបន្តិចទៀតពេញខ្ញុំសូមទទួលទៀតសូមឲ្យអ្នកទាំងអស់គ្នាមើលទាំងយកចិត្តទុកដាក់ដើម្បីចេះនៅកម្មវិធីនឹងតែម្ដងអូខេឥឡូវវាពេញហើយយើងអាចចុចពាក្យថា finish បានអូខេចុចទៅ finish អូខេយើងចេញមកវិញអូខេយើងចូលទៅយើងអត់ទាន់ដាក់ serial number ទេយើងសូមរងចាំបន្តិចសូមមើលតាមខ្ញុំកម្រិតនេះបានជាកម្រិតពិបាកណាកន្លែងធ្វើនេះបានពិបាកសូមមើលទាំងអស់គ្នាចុចពាក្យថា continue ចុចពាក្យថា continue សិនសម្រាប់នេះការ register letter សិនហើយបិទវាហើយបើកវាម្ដងបិទវាហើយវានឹងចេញឲ្យមួយចាំពេលអត់ណាទេតែគឺយើងឯងក្នុងយើង
បានសម្រួលញ៉ាំទាំងអស់គ្នាអូខេនេះគឺបានចូលមកក្នុងទាំងរបស់ CorelDRAW 7ប៉ុន្តែយើងអត់ទាន់បានដាក់ក្រេកចូលទេយើងប្រើបានតែ30ថ្ងៃទេនៅពេលដែលយើងដាក់ក្រេកចូលបានយើងប្រើបានរហូតអូខេឥឡូវយើងចាប់ដើមចុចបិទវាវិញចុចចូលវាវិញនេះមកអូខេកន្លែងនេះបានទាមទារយើងដាក់ serial number យើងត្រូវចុចពាក្យថានេះចុចពាក្យកន្លែងនេះមិញនេះយើងចុចពាក្យថា enter serial number យើងដាក់ serial number យើងទៅចូលទៅកន្លែងក្រេកនេះអូខេជ្រើសរើសយកឲ្យ7zoom មើលយើងមកគ្នាវាមិនខ្លះមួយយើងត្រូវដាក់កូដនេះចូលដាក់កូដកន្លែងនេះចូលមកកន្លែងនេះបន្ទាវ Office Line ជំរុញចាំទាំងអស់គ្នាកន្លែងនេះគឺកន្លែងពិបាកមែនតើណាសូមធ្វើម្ដងមួយសូមរងចាំទាំងអស់គ្នាដើម្បីយកកូដមកខ្សែទៀតយកទៅដាក់ចូលទៅក្នុងX7 អូខេនេះកូដមកខ្សែទៀតនេះ install code យកពី install code នេះយកមកដាក់ក្នុងនេះវិញម្ដងមួយអូខេអាចដក clear វាផងដក clear អញ្ចឹងចុចដក clear ផងបើអត់ចុចអញ្ចឹងអត់ចេញទេអូខេហើយបន្តមកទៀតយើងចុចនេះ active code នេះយើងយកកូដនេះយកវិញយកមកដាក់ចូលទៅក្នុងនេះវិញអូខេហើយចុចពាក្យថា continue សិនទៅអូខេដល់ហើយចុចពាក្យថា save to file ចុច save អូខេហើយចុចមកវាចុះយើងទៅបើកមើលវាមើលអូខេវាបាន full ដោយជោគជ័យសូមមេត្តាបងប្អូនកន្លែងនេះអត់អីទេយកបាច់ដាក់ address ចូលក៏បានដែរអូខេកន្លែងនេះថតបានសូមមេត្តាមើលយ៉ាងយកចិត្តទុកដាក់ហើយសូមមេត្តារៀនឲ្យចេះផងដើម្បីយើងនៅពេលដែលយើងតឡើង CorelDRAW តឡើងអីមានលក្ខណៈងាយស្រួលអរគុណច្រើនដែលបានចូលមកក្នុង channel របស់យុវជនអភិវឌ្ឍបច្ចេកវិទ្យាសង្ឃឹមថាអពុវិញ្ញាតារបស់គ្នាឬមកក៏សិស្សនិស្សិតដែលជាមិត្តភ័ក្តិសូមមេត្តាជួយ subscribe និង like ផងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងការដំឡើងអរគុណច្រើនបាយបាយ